នាំតែការមកជូនក្នុងក្រុមការងារទាំងអស់សូមជូនពរដល់ម្ចាស់ថវិកាទាំងអស់ឲ្យគឺតែទៅសុខទៅចម្រើនឬទទួលទានមានបាន បានសុខក៏ចម្រើនអាយុវែង ចាប់ចាប់ទៀតទៅបានទេហ្នឹងកុំភ័យអត់ទៅសុកមួយទៀតមក បាទអរគុណបងអរគុណបងប្អូនក្រុមការងារយើងទាំងអស់ថ្ងៃនេះយើងបាននាំថវិកាណាក្រុមការងារក្រុមខ្មៅនេះមានពួកខ្ញុំនិងក្រុមការងារទាំងអស់បាននាំថវិកាមកជូនបងស្រីស្ទឿនដែលគាត់សម្រាប់ព្យាបាលនៅក្នុងទីពេទ្យខ្វះលុយនិងជំពាក់គេឥឡូវនេះយើងបានថវិកាបន្តិចបន្តួចពីសមាជិកសមាជិកាទាំងអស់មានក្នុងនោះមានលោកគ្រូកងតបានមួយដែរអញ្ចឹងយើងមកជូនបងស្រីដើម្បីដោះបន្ទុកមួយគ្រានេះហើយគឺជាការជួយគ្នានៅពេលដែលគ្នាមានអាសន្នអញ្ចឹងបងស្រីមានទុកក្រុមការងារយើងទាំងអស់គ្នាតែងតែមិនអាចបំពេញបានទេតែងតែជួយឈឺឆ្អាលជួយឧបត្ថម្ភទៅតាមលទ្ធភាពរៀងៗខ្លួននេះហើយគឺជាស្ថានភាពសាមគ្គីភាពផ្ទៃក្នុងឯជារវាងគណៈបកកម្ពុជាក្រុមខ្មៅយើងទាំងអស់គ្នាហើយក៏សូមអរគុណហើយសូមជូនពរដល់សកម្មជនទាំងអស់ដែលបានរួមចំណែកចំណាយខាងការផ្ទាល់ខ្លួននេះមកជួយដល់បងស្រីអញ្ចឹងហើយសូមឲ្យអស់លោកលោកស្រីទាំងអស់មានសុខភាពល្អកម្លាំងខ្លាំងក្លាបញ្ញាវៃឆ្លាតនិងសម្រេចភារកិច្ចគ្រប់ភារកិច្ចអស់ឲ្យបានជោគជ័យទូតម្ដងស្នាសូមអរគុណ។